គេងច្រើនធ្វើឲ្យមានជំងឺមនុស្សចូលចិត្តការគេងឲ្យកាន់តែយូរគឺកាន់តែល្អជាពិសេសនៅពេលព្រលឹមវាជាការប្រដាស់សម្រាប់ការគេងឲ្យបានគ្រប់គ្រាន់ប៉ុន្តែទោះបីយ៉ាងណាការគេងច្រើនហួសកំណត់អាចធ្វើឲ្យមានគុណវិបត្តិជាច្រើនទៅដល់អ្នកទៅវិញផងដែរការគេងច្រើនអាចធ្វើឲ្យកើតមាននៅជំងឺទឹកនោមផ្អែមនិងធ្វើឲ្យអ្នកឡើងទម្ងន់ការគេងយូរពេកក៏អាចធ្វើឲ្យអ្នកលើសទម្ងន់ផងដែរតាមរយៈសារព័ត៌មាន ABC បានបង្ហាញថាការគេងចាប់ពី9ម៉ោងឬលើសក្នុងមួយយប់អាចបង្កើនការប្រឈមមុខនឹងជំងឺទឹកនោមផ្អែមដល់ទៅ 48% គេមិនបានប្រកាសថាមកពីមូលហេតុអ្វីប៉ុន្តែគេគ្រាន់តែដឹងថាការគេងច្រើនធ្វើឲ្យកាត់បន្ថយនៅរាល់សកម្មភាពទូទៅហើយបណ្ដាលឲ្យអ្នកឡើងទម្ងន់និងកើតជំងឺទឹកនោមផ្អែមប្រភេទលេខ2អ្នកក៏អាចកាត់បន្ថយការគេងដោយការដាក់ម៉ោងរោឲ្យគ្រប់ម៉ោង8ម៉ោងរួចចំណាយពេលក្នុងការហាត់ប្រាណឬការលេងកីឡាជំនួសវិញទី2គឺជំងឺកាំងបេះដូងការស្រមុកជាទម្លាប់មិនល្អមួយនៅពេលដែលវាមានរយៈពេលយូរធ្វើឲ្យមានបញ្ហាដល់បេះដូងបើតាមការពន្យល់របស់ Medlin Plan របស់វិទ្យាស្ថានសុខភាពជាតិ1ជាពិសេសសម្រាប់អ្នកដែលគេងលើសពី8ម៉ោងក្នុងមួយយប់គឺអាចមានហានិភ័យខ្ពស់ក្នុងការដោយសារការឈឺទ្រូងនិងជំងឺសរសៃឈាមបេះដូង។